កលែងមើលឥឡូវយើងនិយាយពីរៀងហើយឯងយើងកលែងមើលមកសម្រាប់ Happy នៅទង្វងមុខវិញមកខ្ញុំនិយាយមើលឃើញតា B គាត់មិនត្រឹមតែជាតារាចម្រៀងឯងគាត់ជាតារាសម្តែងធ្លាប់ថតរឿងទៀតរឿងសោះសោះបាទចាថតថតរឿងថតរឿងអញ្ចឹងគាត់ត្រូវនៅក្នុងកម្ដៅថ្ងៃក្នុងអីមុខផាត់មកសៅផាត់អីអញ្ចឹងណាអញ្ចឹងឲ្យមានអីតិចនិចខ្លះដែលអាចប្រាប់ថាតា B ដងសម្ពាធរងផលប៉ះពាល់ទៅធម្មតាតារាណាក៏ដោយមិនតារាមនុស្សណាក៏ដោយតែគាត់ធ្វើការច្រើនគាត់ចេះថែសាយខ្លួនមុខអីហ្នឹងតែដូចខ្ញុំអញ្ចឹងខ្ញុំផាត់ញឹកពេកថែថែក៏វាមិនអាចថាជួយបានច្រើនអីណាស់ណាដែរពេលខ្លះក៏មានបញ្ហាទីទួលដែរដូចថាមុខរៀងស្អាតអីពេលខ្លះទៅខ្ជិលមើលចាក់ដែររៀងស្អាតអីចឹងណាហើយដូចមិនសូវម៉ត់ពេលយើងផាត់មុខពេកយើងចេញមុនទៅទួចទួចដែរអត់មុខអត់ស្មើគ្នាចាចាហើយថ្ងៃណាយើងទៅនេះអត់សូវមាន event ទេអាហ្នឹងមុខស្អាតអូចាចាតែថ្ងៃណាមុខឃើញមុខភ្លឺភ្លឺស្អាតស្អាតហ្នឹងខ្ញុំអត់សូវមាន event ទេថ្ងៃណាដែលយើងរវល់ខ្លាំងទៅភ្នែកនឹងណេះអីនឹងណាចាចាជួយយើងថាយើងពិបាកណាស់ឥឡូវកំពុងទៅរកអីប្រថាមកមានដែលថាវាមានស្តង់ដារខ្ពស់បន្តិចទៅឲ្យមុខយើងមិនធ្វើអីមិនជាអ្វីអូនបាក់ស្រីប៉ាន់អើយើងខ្ញុំសំណែននំនៅធ្វើស្ពតថ្មីមួយគឺ Essence CC Vibe អូយអូយចាំណាស់លោកអីមិនឆៃសំណែនំទៅនេះគឺចា Essence កដឹមមក CC Vibe ណាចាអូនៅនេះសម្រាប់អ្នកដែលមានមុខពោះអត់ស្មើអញ្ចឹងនៅពេលដែលយើងចាមុខពោះអត់ស្មើធម្មតាណែខ្លះមកមើលទៅឃើញមុខអត់សើលោមអញ្ចឹងមើលម្ដងឃើញលោមអត់សើឃើញព្រួយមុខយើងអត់ស្មើគ្នាហ្នឹងហើយជុំចាម៉ែកំសាក់គាត់តិចជុំកាគាត់ផឹកទឹកអង្ករទៅលឿងមកជាងមុខផ្សេងទៀតចាហើយសម្រាប់អ្នកដែលមានរុនរូនរុនរូនរុនញើសចារុនញើសប្រហោងធំចាហើយមានស្នាមឲ្យខ្មៅស្នាមជ្រួញយើងគាត់ឲ្យប្រើប្រើតែមួយបានន័យថាវាបានច្រើន3 in 1ណាបាទ all in 1All in one. Same one milk fee ấy. Ba. All in one chắc bán trơn. Ba. Vậy tới vậy này có sma bật thái bởi sao mên tên bánh hà đại rạp bi chụp đối chế bánh hà rôn như dương thông mục dương ọt mọt xa hạt nắng. Cũng giang cứ mên được nó đi. Ba. Chứ all in one mên ta phở mà đọc nó mục xa hạt mà. Bởi vậy vì texture của viên bánh mọc ổn. Nè khởi nhé. Bởi vì dương liếp tới vì châu nó sẽ bài dương xa hạt khởi sẽ bài dương mên xa hạt. Cái liếp bên nào đây mà? Bởi dục. ពេលចូលគេហ្នឹងបាទចូលគេអញ្ចឹងលាបមួយយប់នេះទីមួយវាជួយបរមរុនយើងបើយើងធ្វើឲ្យមុខយើងម៉ត់តិចទៅយើងលាបតែ2 3ថ្ងៃគឺឃើញផលលឿនណាព្រោះគ្រប់យ៉ាងវានៅក្នុងនេះអញ្ចឹងឧទាហរណ៍ដូចជារ៉ាប៊ីផាត់មុខច្រើនទៅយើងមានបញ្ហាស្នាមឲ្យខ្មៅយើងជ្រួញឲ្យស្អាតស្អាតអញ្ចឹងគឺវាជួយបានគ្រប់មុខហ្មងនិយាយទៅមុនដែលយើងមុនសាច់អីអញ្ចឹងណាស្នាមឲ្យខ្មៅរៀងជ្រួញរុនយើងអត់ធំធំមុខយើងធ្វើការច្រើនទីអត់សូវគ្រប់ស្បែកមុខអត់សូវស្អាតហ្នឹងលាបតែ2 3ថ្ងៃខ្ញុំអ្នកប្រើផ្ទាល់ហ្មងព្រោះខ្ញុំផលឃើញការរបស់ស្អាតដែរបាទអញ្ចឹងខ្ញុំបានសាក់ប្រើពេលដែលប្រើអ៊ីសិនកន្ទឹមហ្នឹងទៅវាជួយឲ្យស្បែកមុខរបស់យើងស្អាតលឿនបាទអត់ទេការប៉ិនប្រព្រោះខ្លះគាត់បដោយមុខគាត់ណាគាត់ដើរហាត់ថ្ងៃគាត់ទៅមនុស្សផងរងសម្ពាធសាហាវជាងមនុស្សស្អីបាទព្រោះមានលិបឯកាពីគាត់មានលិបឯកាពីអញ្ចឹងយើងគួរតែប្រើចាបាទនិយាយទៅក្នុងនាមជាអ្នកដែលធ្លាប់ប្រើសូមអួតប្រសាមែនថា អ៊ីសិន treatment របស់កន្ទឹមស៊ីស្វាយនេះគឺល្អមែនទែនចង់បងប្អូនសាក់ព្រោះផ្លែកន្ទឹមនេះគឺកន្ទឹមក្រហមអញ្ចឹងគេយកអាសារជាតិវីតាមីនល្អពីផ្លែកន្ទឹមក្រហមហ្នឹងគឺវាជំនួយខាងបាត់ស្នាមមុខយើងវិញប៉ិនយើងផាត់មុខច្រើនត្រូវកម្ដៅថ្ងៃច្រើនវាឆាប់ឡើងអាសាមកខ្មៅហ្នឹងបើយើងអត់ថែហ្នឹងឯងជួយទុំនេះតែយើងអត់ថែផែជា3អាយុ20ក្រាស់73គឺចាប់ដើមឡើងអាចត្រូវជាប់ហើយចាំតែមើលឃើញណាតែពេលទីទៀតឡើងអត់មើលឃើញហ្មងអញ្ចឹងតោះថែពីឥឡូវទៅបាទនិយាយទៅរ៉ាប៊ីប្រើអេសិនត្រីតមិនស្អី CCY ហ្នឹងណាចាគឺគ្រាន់តែប្រើភ្លាមសម្ប័យតែអាចភ្នែកយើងលែងមានហ្នឹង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 វិស៊ីទាំងអស់ហ្មងបងប្អូនចាវិស៊ីទាំងអស់តែម្ដងចាឥឡូវមកល្អចឹងមិនម៉ាខាងអត់បុគ្គលិកជួយបង5ឈុតមកជិតហ្វ្រីអត់យកហ្នឹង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 ហ
ប្រម៉ូតអែវយើងហ្នឹងអត់តែពីឆ្នាំក្រោយមុខស្អាតហើយចាមនុស្សស្ងួតគឺរងសម្ពាធជ្រួញអាចគួយតែអាចមិនខ្វាយជាងឡើងតែយើងអត់ប្រឹងថែទេដល់សាមមុខទៅអត់ស្ដាប់មែនមែនអាយុចាសាមតនេះមុខដូចគេស្អាតហើយចាមានមុខស្ងួតអត់ខ្ញុំញឹមស្ងួតដែរហ្នឹងព្រោះនេះត្រូវព្រោះត្រូវពួកវាអត់ធ្វើស្ងួតមកខ្លាំងពេកមុខយើងកាលណាតែស្ងួតឡើងគឺតែស្ងួតពេកគឺធ្វើឲ្យយើងឆាប់ជ្រួញបាទនេះព្រោះតែវាជួយមុខយើងមានសំណើមជាពិសេសគឺបើថាមុខយើងប្រើឲ្យមុខរបស់ម៉ាក់ស្អាតយើងចាំបានហើយតែមុខយើងម៉ាក់ស្អាតហ្នឹងអរិយមែនខ្ញុំមិនស្អាតមុខអារម្មណ៍ឬស្អាតបាទចាប់ពីហ្នឹងទៅបាទ